បាទសូមគោរពជម្រាបសួរទៅកាន់ប្រូទាំងអស់គ្នាយើងមើលត្រឡប់មកកាន់វីដេអូថ្មីទៀតនៅក្នុង channel Like X ប្រូទាំងអស់គ្នានឹងហើយអូខេឥឡូវយើងនឹងលេងហ្គេមថាគីបាទឥឡូវខ្ញុំនឹងបង្ហាញពីគីបដើម្បីដែលជាលក្ខណៈថាយើងបើកនៅ graphic ឲ្យច្បាស់ឬក៏មកល្មមយើងអាចលេងកុំឲ្យដែល slow អញ្ចឹងអូខេឥឡូវយើងលេងដែល map ដែលមីរ៉ាម៉ាប្រូទាំងអស់គ្នាហើយយើងចូលលេងដែលមីរ៉ាម៉ាដោយសារតែអ្វីដែលសំខាន់គឺខ្ញុំលេងជាមួយនឹង Bro ម្នាក់ដែលអត់ស្គាល់តែឈ្មោះគាត់ហើយក៏អត់ដឹងថាគាត់ជំនឿអីដែរហ្នឹងហើយអញ្ចឹងគឺខ្ញុំលេងអូតូទៅតែម្ដងខ្ញុំបានតែ invite គ្នាទេអូខេបើសិនជាចង់លេងជាមួយខ្ញុំកុំភ្លេចបាទជួយដែលជួយ add មកខ្ញុំផងដូចជា friend ខ្ញុំចង់ទៅពេញព្រោះអស់គ្នាហ្នឹងគឺអូខេហើយខ្ញុំសូម follow គាត់វិញខ្ញុំអត់ដឹងចុះតាតណៃទេហើយដោយសារតែ map ដែលមានរមាខ្ញុំអត់ស្គាល់ដែរលេងអញ្ចឹងខ្ញុំអត់ដឹងថាចុះតាតណងអញ្ចឹងកុំឲ្យដែលគាត់ខកចិត្តហ្នឹងហើយហើយបើសិនជាពេញចិត្តកុំភ្លេចជួយ like ជួយ like អ្នកមួយបាទហើយជួយ comment នៅខាងក្រោមវីដេអូផងដើម្បីជាការលើកទឹកចិត្តនេះជួយ like ហើយជួយចុចប៊ូតុង subscribe ហើយដាក់រូបកណ្ដឹងនៅក្នុង channel like ឯងហ្នឹងបាទអូខេឥឡូវយើងចុះតំណឹងតែម្ដងបាទអូខេចុះហ្នឹងហើយឆាឆាទៅអូខេបាទចូលផ្ទះមកអត់មានអីទេបាទបានកំភ្លើងខ្លីមកដើមវ៉ាវអនចរិតមែនទេបាទរត់ទៅមុខទៀតអានេះគឺយើងលេងដូបងប្អូននេះអូខេអានេះគេហៅស្អីគេហ្នឹងឯងវ៉ាវអំភីឃ្យូអំភីហ្នឹងឯងអបីដល់សំខាន់យើងកុំគិតថាឃ្យូអីឃ្យូអីបាទវិញដល់ដំណាក់កាលដែលយើងត្រូវតបាញ់គ្នាសាហាវសាហាវហើយបាទសូមអធិស្ឋានទៅជាមុនបើសិនជាការនិយាយដូចខ្ញុំរៀងខុសឆ្គងអីចឹងខន្តីអភ័យទោសឲ្យខ្ញុំបានផងបាទចុះប្រលេខ2ឡើងលឿនម្លេះអូឡើងខុសសដៅទៀតបោះយោអត់មានអីទេគ្មានអីទេបាទនេះទៅមុខហក់បាទឆាច់អេវ៉ាវហប់បាទកំភ្លើងហ្នឹងក៏ខ្ញុំស្រឡាញ់ដែរបាទវ៉ាវញន់ទៅយកអីយកនេះវិញខ្ញុំជួយចិត្តប្រើកំភ្លើងហ្នឹងខ្លាំងជាងកំភ្លើងនេះប៉ុន្តែកំភ្លើងនេះគឺថាដាក់ scope គឺខប់ខប់មែនទែនបាញ់សាហាវហ្មងបាទបាញ់សាហាវសាហាវណាចុះប្រលេខ2មែនវ៉ាវតាញគួយយកអីគេអឺអានោះក៏សាហាវដែរណាមានអនដែរណាចុះបាទបានជើងណារត់រត់ស្អីហើយអូនអូមែនបាទឌូតាវ៉ៃអាយអូសូមអធិស្ឋានសូរីទៅមុនហ្នឹងបាទបាញ់ងាប់រហូតបាត់ដែរហើយអូខេអូខេខ្ញុំគួរយកកំភ្លើងអីទៅណោះនេះអានេះអូខេយកអាហ្នឹងចុះអានេះខ្ញុំស្ដាយគ្រាប់ហីបាទស្ដាយក្របតើនេះវាអត់បាញ់អូតូបានប៉ុន្តែមកក្របវាគឺនៅខ្ញុំគិតថាអញ្ចឹងមកដល់ការរូបរាងវាខប់មែនទែនក៏ភ្លឹងមួយហ្នឹងតោះទៅមុខទៀតកាន់តានេះបាញ់ក៏ខ្លាំងដែរបាទហើយក៏ព្រោះអាចដាក់ស្កូបបានដែរតើតែយើងរកស្កូបអត់បានយានិយាយទៅគឺថា map មួយនេះវាពិបាករូលអីវ៉ាន់តិចបាទនិយាយទៅពិបាករੋដែលសំភារៈដែលសម្រាប់ប្រយុទ្ធចឹងវាពិបាកខ្លាំងមែនទែនបើសិនណាបានតោះហក់ឡើងទៅចាំការទៀតចុះជិះជិះជិះគោមើលប្រូកុំខ្លាំងប្រូព្រមបុគ្គលជីវិតមកបាទបាទងាប់បាទអាមកជួយគ្នាអិនឯងមកមកជួយគ្នាអិនឯងមកងាប់បាទខប់អានេះក៏រស់ដែរមកសង្ឃឹមហ្នឹងអូនបងថាតរោអីតា
มาคอมเด้อโอนงอบอ่ะว้าวคอบโอเคอันนี้เวปรากฏ3บ้านខ្ញុំបបាក់ជ្រើសរើសយកអូខេសូមជួយយកអាការប្រគុណ8បានមកក៏វាមិនអន់អីណាណាទេបងប្អូននេះជិះម្នាក់ទៀតហើយម្នាក់ទៀតបងរត់រោបោតបណ្ដឹងអីមិនដឹងទេសំខាន់ចង់បាញ់ហើយក៏ចង់ងប់ដែរណាមិនចេះណាត់បាត់អូយឆាប់ឆាប់ក៏ជាក៏ខំមែនទេជាខំមែនឃើញអីដែរបាទនេះយើងផឹកដែរបាកាសមួយកំប៉ុងទៅជិះពឹកកម្លាំងលេខ1ប្រចាំនៅប្រទេសកម្ពុជាយើងណាអូខេដល់ឆ្នាំមកខឹកទៀតបាទក៏ខំនេះថាចូលផ្ទះនេះទៅខ្ញុំហួយអត់មានអីផងអនចរកប្រយតទៅអញ្ចឹងទៅអូខេបងប្អូនខ្ញុំបានទទួលបាននៅ5 kill ហើយបងប្អូននេះឥឡូវយើងរត់ម្ដុំម្ដុំនោះសិនណាឥឡូវប៉ះបោះដល់យើងបាញ់អញ្ចឹងអីណាដូចជាគ្មានអីទេបងប្អូននេះបាក់ផ្លាស្ទីដល់ពេលយើងផ្លាស្ទីទៅវាមិនដឹងកន្លែងកន្លោកលៀតយើងតោះ let's go wow hop បាក់មក hop series ដែរនេះមិនដឹងអនស្អីប៉ុណ្ណានេះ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 មិនអនទេមិនអនទេមក hop hop wow ពីនេះខ្លោអូខេអឺងាប់បាត់ហើយចុះចុះមនុស្សអីប្រលិបមួយអីប្រលិបពីរចង់គោហើយចុះគួរណាមិញឈឺងាប់បាទងាប់អស់ប្រលិទីបាទងាប់ហើយទៅបាទមិនទុកទេហុយវាដល់អូខេឈឺអូចាប់តាមដងមកអាហ្នឹងសតដូបាទដូងាប់ដូបាទអត់រស់ទេดูงอบดูโอเคจำจำโปรดิปีกระดมมันខ្ញុំតោះបានស្កប់ទេរោស្កប់សិនបាទអូញុំអញុំប្របាក់ចិត្តមែនទេអត់ស្កប់ទៀតហើយអត់ស្កប់បានឆ្នះគេទេមុខនេះចប់និយាយអត់មានស្កប់អីឆប់អូខេចប់និយាយមិនគប់ឲ្យចប់ធ្វើឲ្យចេញចុះអង្គនេះអង្គនេះទៅមើលទៅមើលយើងទៅមើលឲ្យលឿនតិចអូងាប់បាល់លេខ2ហ្នឹងវារស់ទេលេខយើងអត់រស់ទេបាទចុះចុះចុះលេមែនទេណាបាទអត់ងាប់បាទងាប់បាទគោមែនគោ
โอเคยังมือวันดีสินโอมดังอายุใส่ได้จะปนังบ้านชอบมั้ยอ่ะมวยมั้ยบ้านเลขปีแต่มันแต่ปีทุ่มดังนี่บ่อยู่ไอ้ยุ่ยกรอกกับเล้งมือแต่เนี่ยกรอบเลยประดังมีอะไรสิมีอะไรสั่งอยู่สั่งกันวะช่วยช่วยไอ้สาวไปไอ้สาวมาเลยโปรช่วยไหมโปรเลยพี่โก้ไปเมื่อก่อนช่วยมานุ่ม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 โอเคเคยยังเคยยังอันนี้ปุ่งว้าวอรุเตอรุเตบ้ามันอะไรมันอะไรมันอะไรเก๋ว้าวครอบสิครอบสิครอบสิดีดีดีโอเคช่วยกอดโก้ไหมบ่อยโย่จงสกุมน้ำเชิดตะชงอว้าวคอมบนเคียงห้อยตัวน้องนี้จอมนาเต้นชบชบร้อยชบต่อ let's go let's go ส่งมาบังลานขอบเกียร์นะจ๊ะจงไปงอบ้านงอบรอยโปรลิปีสูนเด้งเทียร์เอ้ยโกมจังมันยังเคยมันได้โจนเตะนั่นแต่ชอบไปชอบไปชอบเด็ดมองเอามือกับเพลิงโอโต้เอามือกับเพลิงโอโต้มันจะล้อมพอดีแต่ช่องศูนย์ตุ้ยมันเต็มใครจะมาลองลูกโก้นี่มองโอเคลองยืดมันเต็มมาสแนปฮัตโร่ให้บ้างเฉียดนะ
ní anh toàn grab phong bàn tình bán máu đi bạn, rồi là lấy cái áo khoác mình đến, cho, chơi, không đón nó bạn, cô rồi. Ừ, chọc. ສົມມິດຈອບໄດ້ປານນັ້ນສໍາລັບການຕາມດ້ານສົມອະຄຸນຈຸດການຕາມນັ້ນອະຄຸນກົບນັ້ນຈະເຮັດ